អស់រយៈពេល20ឆ្នាំដែល K4 បានផ្ដល់ទំនុកចិត្តទាំងគុណភាពផលិតផលនិងសេវាកម្មពុកម៉ែធ្លាប់បំពេញបំណងខ្ញុំខ្ញុំក៏បំពេញបំណងកូនខ្ញុំដូចគ្នាK4 20ឆ្នាំនៃប្រជាជនខ្មែរភាពពិតនៃជនជាតិខ្មែរ